ហើយខ្ញុំនិយាយពី concert ត្រីវិស័យសវណ្ណភូមិសវណ្ណភូមិ concert គឺខ្ញុំនឹងធ្វើនៅពហុកីឡាដ្ឋានជាតិអូឡ িম্প ិកនៅថ្ងៃទី17ខែ5ហើយវាគឺជា my first solo tour ដែលខ្ញុំនឹងធ្វើនៅ Stade Olympic ហើយខ្ញុំក៏សង្ឃឹមថានឹងមាន artist ជាច្រើនចូលរួមដូចគ្នាហើយអ្វីដែលពិសេសគឺ ticket price ខ្ញុំអត់ចង់បានលុយពីទាំងអស់គ្នាខ្ញុំ sale ខ្ញុំដាក់កម្រិតទៀបមែនតើដែលថាយើងអាចទៅជាមួយនឹងគ្នាបានយើង success ជាមួយនឹង event នេះជាអ្វីដែលខ្ញុំចង់ឃើញខ្ញុំចង់ឃើញ day one fan របស់ខ្ញុំចូលរួមទាំងអស់មិនថាអ្នកអឺអត់សូវមានលុយមានលុយប៉ុណ្ណាយើងស្មើគ្នាយើងអាចចូលរួមបានទាំងអស់គ្នាអានឹងជាអ្វីដែលខ្ញុំចង់ឃើញហើយខ្ញុំបានគិតពីតម្លៃនឹងរួចហើយអញ្ចឹងខ្ញុំនឹងអាច announce នៅក្នុង page ខ្ញុំនៅថ្ងៃបន្ទាប់ខ្ញុំគិតថាទាំងអស់គ្នាប្រហែលជាពេញចិត្តមួយអ្វីដែលខ្ញុំបានធ្វើដូចគ្នាអរគុណ។